លោកអ្នកស្បរជាទីមេត្រីនៅថ្ងៃពុធ9រោចខែមករាឆ្នាំជូតទស្សពុទ្ធសករាជ2565ព្រះអង្គបានចូលរួមត្រួតត្រងការសិក្សារៀនសូត្ររបស់សាមណេរសិស្សប្រគេនចង្ហាន់ បានចូលរួមត្រួតត្រងការសិក្សារៀនសូត្ររបស់សាមណេរសិស្សប្រគេនចង្ហាន់ព្រះសង្ឃនិងត្រួតត្រងវិស័យកសាងនានាក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ងត៍និងសម្ភារៈផ្សេងៗសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអយុធ្យាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិការគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជុនក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំ គឺអប់រំផ្សព្វផ្សាយនឹងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទគ្រប់រូបទាំងអស់បានជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លីងឃ្លាតឡើយសុខោបញ្ញាសោជយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ